Than chơi chơi nó bị ở đó này bắt tay cầm bút chì giờ này và cứ bàn phơi xong mà giật bánh croppet chỉ cho làm một phép làm bay vắt tung cầm đất xem mặt phết bọc luôn bà đâm na cả bánh xà lơ bóng bằng một phép tới nơi nằm bàn nôm chong sọc xoài lơ khai xem riết đại miền cả châu rôm pi sầm nã đám nia đám sơn này cồn kim kẹ mềm chia cà rống nâng chia nia sơn na thì cả chấm róc này con như tập bơ khai mặt phun mến đám nia đám sơn này chia đà rá đám nia đám sơn này kim bồn thán កិច្ចមេមជាការរងព្រមទាំងនេះទិញប្រចាំការនៅតំបន់ព្រំដែនជាច្រើនរូបទៀតបើតាមការធ្វើសេចក្តីរាយការណ៍អំពីការវគ្គបិទវគ្គវើនដែលរាយការណ៍ដោយឧត្តមសេនីយ៍អាយកៅធីបាននេះរងសេនាធិការចម្រុះនឹងជាមេមជាការកងពលធំមន្ត្រីគុំលេខ 2 លោកមេមជាការបានបញ្ជាក់ថាក្នុងរយៈពេល នឹងល្អបង្គួរនោះ20%ថែមទៀតបើលើយុទ្ធវិធីបាញ់វគ្គហ្វឹកហ្វឺនបានបែងចែកជា3ដំណាក់កាលគឺរូបភាពនៅក្រុមបាញ់ម្ដងមួយដើមរូបភាពកងវរៈសេនាតូចបាញ់ម្ដងបីដើមនិងរូបភាពកងវរៈសេនាតូចបាញ់ម្ដងដល់ពីរដើមបាញ់កំតិចគោលដៅនិងផ្ទៃរៀបបាញ់កំតិចលើគោលដៅនិងផ្ទៃអាកាសនៅលើផ្ទៃអាកាសថែមទៀតផងបាទមានមតិស្និទ្ធស្នាលនោះគឺអៃដាមជាតារា នៅឯដំគុនគឹមបានសម្ដែងនៅការកោះសរសើរដល់ថ្នាក់ដឹកនាំកងពលធំអន្តរាគមន៍លេខ2ដែលបានសហការយ៉ាងល្អជាមួយទីចាត់ការវើនទីចាត់ការបច្ចេកទេសនៃបញ្ជាការឋានកម្លាំងធំបាទគឺកងតបជើងគោកព្រមទាំងនេះទាហាននៅបានចំណាយពេលសិក្សារៀនសូត្រហើយសូមឲ្យនេះទាហានទាំងអស់ដែលបានឆ្លងកាត់វគ្គនេះយកចិត្តទុកដាក់បន្ថែមទៀតដើម្បីជំនាញ គឺជំនាញនេះជំនាញបាញ់ក្រពិតតាមដងគឺបាទឯកឧត្តមនាយឧត្តមសេនីយ៍គុនគឹមបានមានប្រសាសន៍ថាអាវុធយុទ្ធភ័ណ្ឌគ្រប់ប្រភេទដែលបានយកមកវឹកវើនបាញ់សារល្បងនេះគឺមានប្រសិទ្ធភាពខ្ពស់ហើយអាចបំប្រើការប្រយុទ្ធតបតលើខ្មាំងសត្រូវបានដោយសារតែការបាញ់ក្រពិតនេះគឺបាញ់ចំគោលដៅបានល្អនាយឧត្តមសេនីយ៍គុនគឹមបានផ្ញើដល់មេមជាការនិងកម្មសិក្សាទាំងអស់ត្រូវបន្តវឹកហាត់ បាទវឹកវើនជាប្រចាំនៃការប្រើប្រាស់ស្ទាត់ជំនាញបច្ចេកទេសប្រភេទកម្លាំងត្បាល់ដេកានិងកម្លាំងយន្តការពារអាកាសដែលអនុវត្តបានល្អតាមលក្ខខណ្ឌបច្ចេកទេសយោធានិងរដ្ឋសារបច្ចេកទេសដើម្បីធានាគុណភាពការប្រើប្រាស់អាវុធយុទ្ធភ័ណ្ឌដែលទទួលបានជោគជ័យបាទទស្សនិកជនគឺពិតជាព័ត៌មាននេះគឺពិតជាព័ត៌មានដែលអំណរសាទរមួយ ដែលថ្នាក់ដឹកនាំនៃអគ្គមេធាវីជាការកងយុទ្ធពលខេមរៈភូមិន្ទរបស់យើងលោកយកចិត្តទុកដាក់ខ្ពស់ណាស់នៅក្នុងការវឹកវើនកងយុទ្ធពលខេមរៈភូមិន្ទរបស់យើងដែលបាននឹងកំពុងឈរជើងយ៉ាងស្វាហាប់ការពារបរណភាពទឹកដីដូចយើងជ្រាបទាំងអស់គ្នាថាកម្ពុជាគ្មានបំណងបាទកម្ពុជាក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោគ្មានបំណងទៅឈ្លានពានគេទេ ក៏ប៉ុន្តែស្មារតីការពារត្រូវតែមានចា៎បាទសភាវុឌ្ឍប្រទេសណាក៏ត្រូវតែមានដែរបាទប៉ុន្តែទន្ទឹមនឹងយើងគ្មានមហិច្ឆតាឆ្លៀនពៀនគេដោយសារយើងតូចជាងយើងក្រជាងយើងនិយាយអញ្ចឹងមកយ៉ាងស្រួលស្ដាប់បាទយើងទៅហ៊ានអាវុធអីហ្នឹងតិចជាងគេក៏ប៉ុន្តែគេចេះតែបំពេញយើងកន្លងមក ប៉ុន្តែបំពេញយ៉ាងណាក៏មិនអាចទៅរួចដោយសារតែកងយុទ្ធពលខេមរៈភូមិន្ទរបស់យើងនេះគឺមានឆន្ទៈនិងមនសិការស្នេហាជាតិមោះមុតឈរជើងការពារទឹកដីយ៉ាងស្វាហាប់អនុវត្តនិងគោរពទៅតាមបទបញ្ជារបស់ខ្ពង់ខ្ពស់របស់សម្តេចប្រមុខរដ្ឋាភិបាលបានល្អបាទជាហេតុធ្វើឲ្យខឿនការពារជាតិរបស់យើងរឹងមាំបាទនៅពេលបច្ចុប្បន្ននេះ ទស្សនិកជនយើងបន្តភ្ជាប់បណ្ដាញទូរស័ព្ទទៀតទៅកាន់ខេត្តកំពង់ចាមវិញម្ដងគឺជួបជាមួយនឹងលឹមប៉ៃលិនបាទលឹមប៉ៃលិនភ្នាក់ងាររបស់យើងកំពុងរងចាំរាយការណ៍ជូនអាឡូប៉ៃលិនបាទជំរាបសួរលោកបន្ទឿនជំរាបសួរកញ្ញាម៉ៃណាព្រមទាំងទូរស័ព្ទជនជាទីគោរពផងដែរបាទចាជំរាបសួរណាប៉ៃលិនមានអ្វីរាយការណ៍ថ្ងៃនេះបាទ ចៅចាក់ចងវាម្ចាស់ផ្ទះឲ្យសន្លប់ផ្លន់យកលុយអស់ជាង 10,000 ដុល្លារនិងមាសជាច្រើនដំឡើងបាទ
ចាំប្រឡប់អាវុធមួយក្រុមមានគ្នាពីរនាក់ធ្វើសកម្មភាពចូលប្លន់ផ្ទះរបស់ជាបរតនៅភូមិរកាក្រមសង្កាត់តំបួរមាសក្រុងកំពង់ចាមដោយបានចាប់វាស្រ្តីម្ចាស់ផ្ទះរហូតសន្លប់ប្លន់យកទ្រព្យសម្បត្តិលុយអស់ជាង 10,000 ដុល្លារនិងមាសជាច្រើនតម្លាំងទៀតហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 9 ព្រឹកថ្ងៃទី15ធ្នូ រហូតដល់ម៉ោង 9:30 ព្រឹកថ្ងៃទី15ធ្នូក៏ត្រឡប់មកដល់ផ្ទះវិញត្រាប់តែឃើញគ្នារបងបាត់ចិត្តហើយបានត្រែកហៅម្ដាយជាច្រើនម៉ាត់មិនលឺសង្ស័យត្រែងឡើងឈាមធ្វើទុកយុវជនឈ្មោះសុភិរុនប្រាប់បន្តឲ្យដឹងទៀតថាដល់ពេលនោះបានជួបស្ត្រីម្នាក់ឈ្មោះស្រៀនមានផ្ទះនៅខាងមុខរំលងផ្លូវថ្នល់ ក្រោយអាចចិត្តទួសាបទៅម្ដាយតែនៅពេលចិត្តក៏មិនចូលទៀតព្រោះតែទួសាបបាត់ទើបសម្រេចចិត្តឡើងរបងបោះចូលទៅក្នុងបរិវេណផ្ទះត្រាប់តែឃើញម្ដាយឈ្មោះវឹកពិចារអាយុ50ឆ្នាំដេកសន្លប់នៅមុខបន្ទប់រូបគេបានព្យាយាមរត់ទ្រូងចុះឡើងក៏ម្ដាយដឹងខ្លួនទើបត្រៃហៅអ្នកជិតខាងឲ្យជួយនាំម្ដាយទៅសង្គ្រោះនៅមន្ទីរពេទ្យជាបន្ទាន់ក្រោយមក បានញាប់អើដល់កម្លាំងសមត្ថកិច្ចនគរបាលនិងអាវុធហត្ថត្រង់កំពង់ចាមបានចុះមកដល់ផ្ទះរបស់គេតាមរោគព្រំចៅស្ត្រីរងគ្រោះម្ចាស់ផ្ទះឈ្មោះវឹកពិចារប្រាប់ឲ្យដឹងថារូបគាត់កំពុងតែអង្គុយធ្វើត្រីនៅក្រោយផ្ទះតំណែងស្រាប់តែមានចៅចំនួន2នាក់ពាក់ម៉ាស់មុខចេញតែប្រឡងភ្នែកបានមកចាប់គាត់ពីក្រោយជាប់យកក្រមាចងបិទមុខ នឹងបੰដាឡើងទៅលើផ្ទះវាធ្វើបាបរហូតដល់សន្លប់ជំរាមយកទ្រព្យសម្បត្តិឲ្យទៅពួកវាចំពោះរបស់ដែលបាត់បង់មានលុយជាង10,000 ដុល្លារនិងមាសជាច្រើនតម្លាំងទៀតមានពេលកន្លងមកពេលដែលសមាជិកម្ចាស់ផ្ទះមិននៅផ្ទះធ្លាប់ចោលគាត់វាយកមាសអស់ជាង10,000ដុល្លារផងដែរលោកវិរៈសនីតោសុកសម្បូរនីតាយាល័យ ក្រុមតនកម្រិតត្រាខេតប្រាប់ឲ្យដឹងដែរថាក្នុងអង្គភ្លន់ខាងលើនេះបរោះជាប្តីឈ្មោះគូសុភាអាយុ50ឆ្នាំមិននៅផ្ទះដោយបានចេញទៅធ្វើការបាត់នៅតែស្ត្រីជាប្រពន្ធហើយត្រូវបានចោលមកជោគផ្លន់យកទ្រព្យសម្បត្តិរហូតមកដល់រាជធានីទី14ធ្នូនៅតែមិនទាន់កំណត់ជនសង្ស័យណាមួយនៅឡើយបានអរគុណណាស់ប៉ៃលិនជម្រាបលា បាទជំនួយលោកអង្គធានមកសង្កឹមថាសមត្ថកិច្ចខេត្តកំពង់ចាមទាំងអាវុធហត្ថនិងនគរបាលលោកលោកខិតខំដើម្បីនាំខ្លួនជនបង្កជនសង្ស័យព្រឹទ្ធអង្គភ្លន់នេះយកមកប្រន់ទាទោសតាមច្បាប់បាទទស្សនជនសម្រាប់សំពេសម្រាប់បន្តិចដើម្បីជួបមជ្ឈដ្ឋានកម្មវិធី ទស្សនកិច្ចកំពុងតាមដានព័ត៌មានបច្ចុប្បន្នធៀបជាបន្តនៅនាងម៉ាណារាយការណ៍ជូនព័ត៌មានអន្តរជាតិបាទសូមជម្រាបចាអរគុណលោកបន្ទានទស្សនកិច្ចខណៈពេលនេះខ្ញុំសូមជូនព័ត៌មានអន្តរជាតិតែម្ដងដែលទីមួយនេះតេតិនទៅនឹងប្រទេសរុស្ស៊ីរុស្ស៊ីបានធ្វើការដោះលែងអ្នកទោសរហូតទៅដល់25ពាន់នាក់នៅក្នុងឱកាសជាគឺគម្រប់ខួប25លើការបង្កើតរដ្ឋធម្មនុញ្ញ សភារុស្ស៊ីបានបោះឆ្នោតអនុម័តលើកលែងទោសទៅដល់អ្នកទោសស្រាលនិងមធ្យមចំនួន 25,000 នាក់ នៅក្នុងនោះគឺភាគច្រើនគឺជាអ្នកទោសដែលមានអាយុក្រោម 18 ឆ្នាំស្ត្រីមានកូននៅក្នុងបន្ទុកស្ត្រីមានផ្ទៃពោះមនុស្សចាស់និងជនពិការ ការលើកលែងទោសនេះគឺធ្វើឡើងនៅចំថ្ងៃខួបគម្រប់25ដែលរុស្ស៊ីបង្កើតរដ្ឋធម្មនុញ្ញ ប៉ុន្តែច្បាប់លើកលែងទោសនេះគឺមិនអនុញ្ញាតសម្រាប់អ្នកដែលមានទោសធ្ងន់នោះឡើយតាមច្បាប់ដែលសភាទើបតែអនុម័តអ្នកទោស
មកភ័យ5000នាក់នឹងត្រូវបានដោះលែងហើយមានសេរីភាពបើទោះបីជាកន្លងមករដ្ឋាភិបាលបានប្រកាសលើកលែងទោសតែ២ម៉ឺននាក់ក៏ដោយច្បាប់លើកលែងទោសនេះបានស្នើទៅរដ្ឋសភាតាំងពីថ្ងៃទី9ខែធ្នូដល់ថ្ងៃទី17ខែធ្នូទើបលើកយកមកអនុម័តច្បាប់លើកលែងទោសនេះនឹងមានប្រសិទ្ធភាពក្រោយពេលប្រកាសជាសាធារណៈនៅចុងសប្តាហ៍នេះ ដែលលោកស្រីម៉ាហ្កែលស្បតកាន់តំណែងអាណត្តិទី3លោកស្រីបានទៅបំពេញទស្សនកិច្ចនៅឯប្រទេសបារាំងក្រៅពេលដែលលោកស្រីម៉ាហ្កែលស្បតកាន់តំណែងអាណត្តិទី3លោកស្រីបានទៅបំពេញទស្សនកិច្ចនៅឯប្រទេសបារាំងជាលើកដំបូងនៅក្នុងអាណត្តិរបស់ខ្លួនអាណត្តិនេះហើយនៅក្នុងសន្និសីទកាសែតក្រោមជំនួយពិភាក្សាជាមួយនឹងប្រធានាធិបតីបារាំងលោក ហើយនៅក្នុងបានសហការគ្នាយ៉ាងស្អិតរមួតទៅលើបញ្ហាជាច្រើនហើយប្រទេសទាំងពីរត្រូវតែខិតខំដើម្បីជំរុញឲ្យរົບខ្លាយទៅជាទ្វីបដែលមានសក្តានុពលបំផុតនៅក្នុងពិភពលោកចំណែកឯប្រធានាធិបតីបារាំងចាគឺលោក ឡើងតាមទៀតការពីថ្ងៃទី17ខែធ្នូសភាអាណត្តិទី18របស់អាឡឺម៉ង់គឺបានជ្រើសរើសចាគឺលោកស្រីម៉ាហ្កែលធ្វើជានាយករដ្ឋមន្ត្រីអាណត្តិទី3បានចាគឺបង្កើតរដ្ឋថាភិបាលចម្រុះមួយជាមួយនឹងគណៈបកសម្ព័ន្ធមិត្តប្រជាធិបតេយ្យគ្រឹះសាសនាទស្សនវិជ្ជជនសូមជូនព័ត៌មានមួយទៀតពាក់ព័ន្ធទៅនឹងដំណឹងអន្តរជាតិគឺ ប្រទេសជិតខាងយើងវិញម្ដងសុទ្ធទេយើងស្គាល់ទាំងអស់គ្នាថាជាអតីតឧបនាយករដ្ឋមន្ត្រីថៃសម័យកាលឆ្លៀនពេលការពជានៅគ្រាដែលនាយកប្រទេសថៃមាននាយករដ្ឋមន្ត្រីគឺអភិសិទ្ធវិជ្ជាជីវៈសុទ្ធទេពេលនេះគឺបានក្លាយទៅជាមេដឹកនាំបាតកោធ្វើបាតកម្មនៅក្នុងប្រទេសថៃដើម្បីទាមទារឲ្យនាយករដ្ឋមន្ត្រីថៃលោកជំទាវយើងលាក់ស៊ីណាវត្រាលាលែងចេញពីមុខតំណែង ការប៉ុនប៉ងរបស់សុទ្ធទេពនៅតែបន្តបរាជ័យដោយសារតែលោកស្រីយើងឡាមិនព្រមប្រកាសលាលែងពីតំណែងនោះឡើយបើទោះណាជាប្រកាសរំលាយរដ្ឋសភាហើយបានរៀបចំការបោះឆ្នោតនៅក្នុងដើមខែកុម្ភៈឆ្នាំ2014នេះក៏ដោយឥឡូវសុទ្ធទេពត្រូវបានគេអះអាងថាប្រជាប្រិយភាពនិងការឥទ្ធិពលខាងនយោបាយហាក់មានការថមថយដោយសារតែបាតកម្មនៅក្នុងប្រទេសថៃនោះហាក់ដូចជាថយកម្លាំងជាងមុនឆ្ងាយ ទន្ទឹមនេះដែរឥឡូវសុទ្ធទេបានបង្វែរទិសដៅនៅក្នុងការស្វែងរកការគ្រប់គ្រងពីប្រទេសអន្តរជាតិវិញម្តងដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលថៃនោះក៏ប៉ុន្តែការស្វែងរកការគ្រប់គ្រងពីមតិអន្តរជាតិដើម្បីដាក់គំនាបទៅលើរដ្ឋាភិបាលលោកស្រីយឹងឡាក់នោះរឿងរ៉ាវតើជារឿងអត់ប្រយោជន៍ដោយសារតែមតិភាគច្រើនដែលតាមដានស្ថានភាពការនយោបាយថៃអះអាងថាប្រទេសជាច្រើនបានគ្រប់គ្រងរដ្ឋាភិបាលលោកជំទាវយឹងឡាក់ ដែលជារដ្ឋាភិបាលការចេញអំពីការបោះឆ្នោតប្រកបដោយភាពត្រឹមត្រូវនិងយុត្តិធម៌នោះហើយការទាមទារទាំងឡាយរបស់សុទ្ធទេពដែលសូមឲ្យលោកស្រីយឹងឡាក់លាលែងពីមុខតំណែងហើយប្រគល់អំណាចទៅឲ្យក្រុមប្រឹក្សាប្រជាជននោះត្រូវបានគេមើលឃើញថាគឺជាការទាមទារដែលប្រឆាំងអំពីរដ្ឋធម្មនុញ្ញនៅក្នុងប្រទេសថៃហើយដែលប្រឆាំងផងដែរអំពីកន្លងនៃប្រជាធិបតេយ្យលើពិភពលោក បាទនេះគឺជាការបរាជ័យមួយទៀតរបស់សុទ្ធទេពអរគុណណាស់ទស្សនិកជនពេលវេលាបានមកដល់តម្រូវយើងខ្ញុំទាំងពីរអ្នកគោរពលាក៏ប៉ុន្តែមុនចាក់ចេញសូមគោរពជូនពរទស្សនិកជនបានជួបប្រទះទៅនឹងពុទ្ធពរ៤ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ៨ឃ្លៀងឃ្លាតអរគុណគោរពលា